Hi Chanda, how are you today? សួស្តីចន្ទាថ្ងៃនេះសុខសប្បាយទេ Hi Sophia, I'm good, thank you. How about you? សួស្តីសូភីខ្ញុំសុខសប្បាយអរគុណចុះអ្នកវិញ I'm fine too. Are you excited for the Parents Gratitude Festival? ខ្ញុំក៏សុខសប្បាយដែរតើអ្នករំភើបចំពោះបុណ្យសងគុណឪពុកម្ដាយទេ Of course. It's such a meaningful celebration. បាទជាក់លាក់ណាស់វាជាបុណ្យដែលមានន័យជ្រាលជ្រៅណាស់ Yes, it's a beautiful tradition to honor our parents. បាទវាជាប្រពៃណីដ៏ល្អមួយដើម្បីគោរពឪពុកម្ដាយរបស់យើង Do you celebrate it every year? តើអ្នកអបអរវានៅរាល់ឆ្នាំទេ Yes, I never miss it. បាទខ្ញុំមិនដែលខកខានទេ What do you usually do on that day? តើអ្នកជាធម្មតាធ្វើអ្វីនៅថ្ងៃនោះ I visit my parents and give them gifts. ខ្ញុំទៅលេងឪពុកម្ដាយហើយផ្ដល់អំណោយឲ្យពួកគេ That's wonderful. What kind of gifts do you give? ល្អណាស់តើអ្នកផ្ដល់អំណោយប្រភេទណា Usually clothes, fruit, or something they need. ជាធម្មតាខ្ញុំផ្ដល់សម្លៀកបំពាក់ផ្លែឈើឬអ្វីដែលពួកគេត្រូវការ That's really thoughtful of you. អ្នកមានចិត្តល្អណាស់ How about you, Chanda? What do you do? តើអ្នកវិញចិនថាធ្វើអ្វីនៅថ្ងៃបុណ្យនេះ I clean the house and cook for my parents ខ្ញុំសម្អាតផ្ទះនិងចម្អិនម្ហូបសម្រាប់ឪពុកម្ដាយ That's a good way to show love. វាជាវិធីល្អមួយដើម្បីបង្ហាញសេចក្តីស្រឡាញ់ Yes, they're always happy when I help them. បាទពួកគាត់សប្បាយចិត្តណាស់ពេលជួបខ្ញុំ Parents' happiness is our greatest reward. ភាពសប្បាយរបស់ឪពុកម្ដាយជារង្វាន់ដ៏ល្អបំផុតរបស់យើង That's true. Do you go to the pagoda too? ប៉ុន្តែតើអ្នកទៅវត្តផងដែរឬទេ Yes, I go with my family to make offerings. បាទភូមិទៅជាមួយគ្រួសារដើម្បីប្រគេនចង្ហាន់ That's such a nice activity. វាជាសកម្មភាពដ៏ល្អណាស់ We also pray for our parents' long life. យើងក៏អធិដ្ឋានឲ្យឪពុកម្ដាយមានអាយុវែងផងដែរ That's beautiful. វាស្អាតណាស់ Do your parents still live with you? តើឪពុកម្ដាយអ្នកនៅរស់នៅជាមួយអ្នកទេ No, they live in the countryside. ទេពួកគាត់នៅជនបទ Oh, do you visit them often? អូតើអ្នកទៅលេងពួកគាត់ញឹកញាប់ទេ I try to visit once a month. ខ្ញុំព្យាយាមទៅម្ដងក្នុងមួយខែ That's good. They must miss you. ល្អណាស់ពួកគាត់ប្រហែលជានឹកអ្នកច្រើន Yes, my mother always calls me. បាទម្ដាយខ្ញុំតែងតែទូរស័ព្ទមកខ្ញុំ So sweet. Mothers always care. ផ្អែមណាស់ម្ដាយតែងតែយកចិត្តទុកដាក់ That's why I love the Gratitude Festival. វាហើយជាមូលហេតុដែលខ្ញុំស្រឡាញ់បុណ្យសងគុណ Because it reminds us to thank our parents, right? ព្រោះវាធ្វើឲ្យយើងចងចាំសងគុណឪពុកម្ដាយមែនទេ Exactly. Gratitude is very important. ត្រឹមត្រូវណាស់ការដឹងគុណសំខាន់ណាស់ Do you write a thank you letter for them? តើអ្នកសរសេរសម្បត្តិអរគុណសម្រាប់ពួកគាត់ទេ I did last year. My father was very happy. ខ្ញុំធ្លាប់សរសេរឆ្នាំមុនឪពុកខ្ញុំសប្បាយចិត្តណាស់ That's lovely. I might do that this year too. វាល្អមែនខ្ញុំប្រហែលធ្វើដូច្នោះឆ្នាំនេះថង You should. It's a simple but meaningful gift អ្នកគួរធ្វើវាសាមញ្ញណាស់ប៉ុន្តែមានន័យច្រើន Have you ever made something handmade for them? តើអ្នកធ្លាប់ធ្វើអ្វីដោយដៃផ្ទាល់សម្រាប់ពួកគាត់ទេ
Yes, I made a photo frame with our family picture. បាទខ្ញុំធ្វើស៊ូមរូបថតជាមួយរូបគ្រួសាររបស់យើង That's adorable. They must have loved it. គួរឲ្យស្រឡាញ់មែនពួកគេច្បាស់ជាស្រឡាញ់វា Yes, they put it in the living room. បាទពួកគេដាក់វានៅក្នុងបន្ទប់ That's so special. វាពិសេសណាស់ What do you think is the main purpose of this festival? តើអ្នកគិតថាគោលបំណងសំខាន់នៃបុណ្យនេះគឺអ្វី To express love, respect, and gratitude to our parents. ដើម្បីបង្ហាញសេចក្តីស្រឡាញ់គោរពនិងដឹងគុណចំពោះឪពុកម្ដាយ That's a perfect answer នោះជាចម្លើយល្អបំផុត Thank you What's your favorite part of the celebration? អរគុណតើផ្នែកណានៃពិធីនេះដែលអ្នកចូលចិត្តបំផុត When we bow to our parents and say thank you. ពេលយើងឱនក្បាលដល់ឪពុកម្ដាយហើយនិយាយពាក្យអរគុណ That's the most emotional moment. នោះជាពេលដែលរំជួលចិត្តបំផុត Yes. It makes me cry sometimes. បាទវាធ្វើឲ្យខ្ញុំយំពេលខ្លះ Me too. Parents' love is so deep. ខ្ញុំក៏ដូចគ្នាសេចក្តីស្រឡាញ់ឪពុកម្ដាយជ្រាលជ្រៅណាស់ True love that never ends. សេចក្តីស្រឡាញ់ពិតប្រាកដដែលមិនមានទីបញ្ចប់ Do schools celebrate this festival too? តើសាលារៀនអបអរបុណ្យនេះផងដែរឬទេ Yes, they hold ceremonies for students to thank their parents. បាទសាលាមានពិធីឲ្យសិស្សសងគុណឪពុកម្ដាយផងដែរ That's a good way to teach respect. វាជាវិធីល្អដើម្បីបង្រៀនឲ្យសិស្សគោរព Yes, it helps them remember family values. បាទវាជួយឲ្យពួកគេចងចាំតម្លៃគ្រួសារ I think every family should join this celebration. ខ្ញុំគិតថាគ្រួសារទាំងអស់គួរចូលរួមអបអរវា I totally agree with you. ខ្ញុំយល់ស្របជាមួយអ្នកទាំងស្រុង Do you also pray for your late grandparents? តើអ្នកអធិដ្ឋានឲ្យជីតាឬយាយដែលទទួលមរណភាពទេ Yes, I always include them in my prayers. បាទខ្ញុំតែងតែបញ្ចូលវានៅក្នុងការអធិដ្ឋានរបស់ខ្ញុំ That's very respectful. វាជាការគោរពណាស់ We must never forget our ancestors. យើងមិនគួរភ្លេចបំផុសបុរាណរបស់យើងឡើយ Do you think young people still understand this value? តើអ្នកគិតថាយុវជនសពថ្ងៃយល់អំពីតម្លៃនេះ Some do, but some are too busy with work. មានមួយចំនួនយល់ប៉ុន្តែអ្នកខ្លះរវល់ពេកជាមួយការងារ That's sad. We should remind them. វាសោកស្ដាយណាស់យើងគួរតែប្រាប់ពួកគេឲ្យចាំ Yes, maybe schools can organize awareness programs. បាទប្រហែលសាលាអាចរៀបចំកម្មវិធីបណ្ដុះស្មារតី Good idea. គំនិតល្អណាស់ I want to post about this on social media too. ខ្ញុំចង់បង្ហោះអំពីបុណ្យនេះលើបណ្ដាញសង្គមផង That's great. It will inspire others. ល្អណាស់វានឹងជំរុញឲ្យអ្នកដទៃធ្វើដូចគ្នា I'll share pictures of my parents. ខ្ញុំនឹងចែករំលែករូបថតរបស់ឪពុកម្ដាយ They'll be proud of you. ពួកគេនឹងមានមោទនភាពចំពោះអ្នក I hope so. ខ្ញុំសង្ឃឹមថាដូច្នោះ What message would you like to tell all children? តើអ្នកចង់ផ្ញើសារអ្វីទៅកាន់កូនៗទាំងអស់ Love and respect your parents every day. ស្រឡាញ់និងគោរពឪពុកម្ដាយរាល់ថ្ងៃ That's a powerful message. នោះជាសារដ៏មានអត្ថន័យខ្លាំងណាស់ What about you, Sophia? ចូលអ្នកវិញសុភី Always say thank you and show your care. តែងតែនិយាយអរគុណ
និងបង្ហាញការយកចិត្តទុកដាក់របស់អ្នក I'll remember that ខ្ញុំនឹងចងចាំវា The Parents Gratitude Festival teaches us kindness បុណ្យសងគុណឪពុកម្ដាយបង្រៀនឲ្យយើងមានមេត្តាករុណា and reminds us of our family bond ហើយរំលឹកយើងពីចំណងគ្រួសាររបស់យើង I'm happy we talked about this today ខ្ញុំរីករាយណាស់ដែលយើងបាននិយាយអំពីរឿងនេះនៅថ្ងៃនេះ Me too, Sophia. Let's always honor our parents with love. ខ្ញុំក៏ដូចគ្នា Sophie យើងតែងតែគោរពឪពុកម្ដាយដោយសេចក្តីស្រឡាញ់